ចំពោះញាតិញោមពុទ្ធបរិស័ទម្ចាស់សទ្ធាខាងច្បារតោក៏ដូចជាញាតិញោមនៅខាងកំពង់ស្ពឺស្រុកកងវិស័យទាំងអស់គ្នាជាម្ចាស់ទៀនដល់លោកសាស្ត្រាញោមមូនវេប្រតិបត្តិចាស់ទាំងអស់គ្នាបាទបច្ច័យ20បាទបាទជីវន្តរហេតុតោបាទបាទញាតិញោមបាទញាតិផនដល់បានតែជាតាសាBang, no.
ងត្រៃលោកអនន្តរោត្រង់ព្រះនាមតាអនន្តរោព្រះព្រះអង្គប្រសើរហើយសិលាទីកណ្ដាលបកតំណាងអួយស្មាគ្មានបរិស័ទទាំងមាសារតេត្រង់ព្រះនាមតាបរិស័ទទាំងមាសារតេព្រះព្រះអង្គជាអ្នកតំណាងYeah.